بسم الله الرحمن الرحيم. الحمد لله رب العالمين، والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وأصحابه ومن تبعهم بإحسان إلى يوم الدين، أما بعد. السلام عليكم ورحمة الله تعالى وبركاته. الحمد لله ngày nay chúng ta đã chấm dứt 7 ông pi đi về ông pi chiêm chủ ngư chiêm rợ đâu nên chiêm istihada. Trên chấm dứt 7 này cứ chúng ta đã chiêm istihada. Chúng ta rum lực khnia cái pi ประมาณ sapada mun hay cứ chung វិញ vấn đề chiêm rợ đâu nên chấp của vi. Hay nên chiêm chiêm ni first hay nên chấp của vi. ជា ថ្ងៃ នេះ យើង ចូល ដល់ ឈាម អ៊ីស្តិហាដះ ដែល ជា ប្រភេទ ឈាម ទី 3 ដែល ពាក់ព័ន្ធ ទៅ នឹង ក្រឹត្យ ក្រម ច្បាប់ របស់ វា មួយ ចំនួន ផង ដែរ ហើយ បញ្ចប់ ពី ឈាម អ៊ីស្តិហាដះ នេះ យើង ចូល ដល់ ចម្ពោះ នយោ អំពី រឿង សម្រេច យ៉ាង ហើយ យ៉ា ពោះ ការ ជម្រះ សម្អាត គឺ យើង បាន ឆ្លង កាត់ ច្រើន ខែ មក ហើយ យើង មុន នឹង ចូល ដល់ សម្រេច យ៉ាង គឺ យើង ឃើញ ថា បញ្ចប់ នៃ មេរៀន ថ្ងៃ នេះ ចំណុច ទី 7 ឈាម អ៊ីស្តិហាដះ នៅ ក្នុង បង កច ឈាម អ៊ីស្តិហាដះ នេះ គឺ យើង អាច បញ្យល់ គ្នា ថា វា ជា ប្រភេទ ឈាម ជំងឺ អ៊ីស្តិហាដះ គឺ ជា ការ ហូរ ចេញ ច្រើន របស់ ឈាម ដែល មិន ស្ថិត ក្នុង អំឡុង ពេល របស់ វា អញ្ចឹង មាន ន័យ ថា វា ជា ប្រភេទ ឈាម ទី 3 ដែល វា មក ជ្រៀត ចន្លោះ អំពី ឈាម នីហ្វេស ឈាម ហេត ឈាម រដូវ និង ឈាម នីហ្វេស អញ្ចឹង ពេល វេលា របស់ វា អត់ មាន កំណត់ ដូច គេ ទេ ចឹង ជួន កាល វា មាន មក ជួន កាល វា មាន តិច ជួន កាល វា មាន ច្រើន ហើយ វា មក ចន្លោះ នៃ ប្រភេទ ឈាម ទាំង 2 ដែល យើង បាន រៀន កន្លង មក ហើយ យើង នឹង សង្កេត ឃើញ ថា ឧលាមា បញ្យល ប្រាប់ យើង ក៏ ដូច ជា អ្វី ដែល នប៊ី យើង បាន ណែ នាំ វា មាន លក្ខណៈ ខុស គេ ណា មាន លក្ខណៈ ខុស គេ ចឹង ឈាម អ៊ីស្តិហាដះ នេះ វា ជា ប្រភេទ ញើស ដែល ចេញ ពី ស្បូន របស់ ស្ត្រី ក្នុង អំឡុង ពេល ឈាម ក្នុង អំឡុង ពេល ខ្លះ វា មក មួយ ឈាម រដូវ ពេល ខ្លះ គឺ ក្រៅ ពី នេះ មាន ន័យ ថា វា បន្ទាប់ ពី គេ មក ឬ ក៏ មក ភ្ជាប់ ជាមួយ នឹង គេ ក៏ មាន ដែរ អញ្ចឹង វា មិន មែន ជា ប្រភេទ ឈាម ទេ វា គ្រាន់ តែ ជា ញើស ប៉ុន្តែ វា ហូរ ចេញ ពី ស្បូន របស់ ស្ត្រី ដូច គ្នា វា មិន ត្រូវ បាន គេ ហាម ឃាត់ ពី សាឡាត ពី សម្រាប់ យ៉ាង ពី បួស និង ពី ការ រួម សង្វាស រវាង គ្រួសារ ឡើយ អញ្ចឹង មាន ន័យ ថា ទោះ បី មាន ឈាម ប្រភេទ នេះ មក ក៏ ដោយ ស្ត្រី គឺ ដូច ជា មនុស្ស ធម្មតា មនុស្ស ធម្មតា ពីព្រោះ វា ស្ថិត នៅ ក្នុង ចំណោម នៃ ក្រឹត្យ ច្បាប់ ដែល ជ្រះ ស្អាត អញ្ចឹង ភស្តុតាង របស់ វា គឺ យោង ទៅ លើ ហាឌីស ដែល នាំ មក ដោយ ហ្វាទីម៉ា បិនទី អាប៊ី ហ៊ូបៃស ដែល អ្នក ស្រី បាន និយាយ ថា អោ រ៉ាស៊ូលុល្លោះ ពិត ណាស់ រូប ខ្ញុំ មាន ឈាម អ៊ីស្តិហាដះ ខ្ញុំ មិន ស្អាត ទាល់ តែ សោះ តើ ខ្ញុំ ត្រូវ ផ្អាក សម្រេច យ៉ាង ឬ ទេ អញ្ចឹង មាន ន័យ ថា ស្ត្រី ម្នាក់ គាត់ ឃើញ ខ្លួន គាត់ ថា មាន នៅ តែ មាន ឈាម មក ជា ប្រចាំ ហើយ គាត់ ហៅ ថា ឈាម អ៊ីស្តិហាដះ ដោយ សារ វា ច្រើន ពេក អញ្ចឹង គាត់ សួរ ហុគម នប៊ី យើង មូហាំម៉ាត់ សល្លល្លាហ៊ុ អាឡៃហ្វាសាឡាម ថា តើ គាត់ ត្រូវ ផ្អាក សម្រេច យ៉ាង ឬ ក៏ ត្រូវ ធ្វើ យ៉ាង ម៉េច វា គាត់ អត់ ឃើញ មាន ពេល ដែល វា ដាច់ សោះ វា នៅ តែ មក រហូត អញ្ចឹង អញ្ចឹង នប៊ី យើង បាន ឆ្លើយ ប្រាប់ អញ្ចឹង មាន ន័យ ថា ជា លក្ខណៈ ច្បាប់ ពេល ដែល នប៊ី ឆ្លើយ ប្រាប់ នោះ ហើយ ជា លក្ខណៈ ច្បាប់ ដែល ត្រូវ ធ្វើ យ៉ាង ដូច ម្តេច នប៊ី បាន បញ្ជាក់ ថា ឡា អិននាមា ហ្សាលិកា អ៊ីរគុន وليس بحيض فإذا أقبلت حيضتك فدع الصلاة وإذا أدبرت فاغسلي عنك الدم ثم صلي មាន ន័យ ថា ទេ នេះ វា គ្រាន់ តែ ជា ញើស វា មិន មែន ជា ឈាម រដូវ ឡើយ តែ បើ ឈាម រដូវ វា មក ដល់ អ្នក ចូល អ្នក ផ្អាក សម្រាប់ យ៉ាង ហើយ ពេល ណា ដែល វា ចេញ ផុត ទៅ ចូល អ្នក មុជ ទឹក ជម្រះ សម្អាត ឈាម 2 អ្នក ហើយ ចូល អ្នក ប្រតិបត្តិ សាឡាត អានេះ បើសិន ជា ឈាម រដូវ ប៉ុន្តែ នេះ មិន មែន ជា ប្រភេទ ឈាម រដូវ ទេ អញ្ចឹង ទោះ បី អ្នក ឯង ឃើញ ច្រើន យ៉ាង ណា ក៏ ដោយ ដែល នប៊ី មិន ចាត់ ទុក ថា វា ហុគម មាន ដូច ជា ឈាម រដូវ ឡើយ អញ្ចឹង គេ ណែ នាំ បន្ត ទៀត ថា បើ ក្នុង ករណី នេះ គឺ ចាំ បាច់ លើ នាង ត្រូវ មុជ ទឹក សម្អាត នៅ ពេល ផុត អស់ រត់ ឈាម រដូវ នៅ ពេល មាន ឈាម អ៊ីស្តិហាដះ គឺ ត្រូវ លាង សម្អាត កន្លែង ប្រឡាក់ នឹង ហើយ នាង ត្រូវ ប្រើ ក្រណាត់ ឬ ក៏ អ្វី ដែល ប្រហាក់ ប្រហែល ដើម្បី កុំ ឲ្យ ឈាម នោះ វា ហូរ ចេញ មក និង ត្រូវ ចង រិត ឲ្យ បាន មុំ ជៀស វាង ការស្រក
chương hàng cầu này coi chia sẻ đây robot chia sẻ sang robot nabi dương muhammad sallam đây nabi ban này non và thái đời sa hà đi ni về quạt ban đồng lực pram nabi thay ra rasulullah cứ quạt nơi từ khơi mau chia ra từ tiền chẳng nabi tha đời này non hàng đào mới tha ơi sầm an hơi ơi bật bằng rum sầm an đừng mấy cứ thưa mấy ơi tại ơi bàn chết từ chẳng nabi ban mình to tha việc cướp con hơi trâm ở vây đại đo nơi pha sục phết phong phê về liền đô cõi mốc cốt trâu dục vụ độ rồi phê đại châu sầm bạch giang chẳng đi chịu cho bạc mũi đại dây tha chẳng phu sợ trây đại miên chim istihal đó hụt công bía trâu sầm bạch giang trâu bua vận tái tệ tôn bánh hạ sầm bạch giang trâu dục tức sầm bạch giang riêng rồi vật tu miên hệ trâu sầm ạt là hột trâu tại dục tức sầm bạch giang riêng rồi vật tu khóc bí hụt công xê miên hệ thay dương mạnh ai tục sự tức sầm bạch giang đàm bấy sầm bạch giang sầm rạp bí vật tu bàn tê vì phụ quả trời ca sầm át chia bà chẳng nè lại ní nè chẳng khăn ông cả đần đây đàm bây ai xua thà chốc bà sân chia sầm át hai khảo thái bà rộp bò rộp xe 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 đàm bây tục sạch về hai nơi tầm miên mau tiết có sầm bà nhạc như xa đài cả đấy ní nè đại xa ấy phụ ní chỉ chiêm chùm ngư tì bọn tay tụ bây về nơi tầm miên có vía mình khôi sầm bà nhạc bà dược đài hô công bà bìa khóc nín nè cả lại ní dạ bạn ta trâu ta vô từ sầm bạch giang riêng đó phê sầm bạch giang ai ta đo vật tu vi sầm át hai pra rộng bọc đưa vây đàn bì bàn này nòm chân khăn ông hà tên ní có miên bạch chạy phong đai thà phê lúc đà bì đàn riêng rõ pra nẹ sầy hai bạn ta đôi chì riêng rõ tâm mình ọ sức đấy nè phê nâng nẹ sầy nâng có quát nâu tình dì thà gia rô xu lọc quát nâu tình khơi mò chả ơn là hôn chân rô hôn đòi sti ai sạc phụ phun bọc quát nâng hai mò phụ phụ quát sầy trầy được nế quạt hào mà bình dồn phá tha dạng mây dạng mây ở riêng trong sạm át dạng mây dạng mây nếu cứ quát bình dồn và thaym tỷ tờ chẳng không xảy ra nếu cứ vến còn ta ôn lầm mái quạt đọ sẵn mau nằm bây bình dồn nít cứ chia lẽ khả nạ sẵn khai trong nội nít chẳng ở vây đây sẵn khán cứ dương tờ dồn tha chiêm istihal bỏ nít cứ chia bảo phê chiêm chung ngư đại sẽ trây gà nạ quạt miến có hủ công quạt đôi nhạc đại chỉ đại sát thông mà đàn chẳng chẳng còn mình ai thả bó bóng sửa bài giang mình ai thả bó bóng bua bàn thì nếu cứ quạt trâu ta nơi ta bình to sửa bài giang nơi ta bình to bua bọn ta đôi để cho bạc bàn này nôn thả quạt trâu ta dấu thức sửa bài giang riêng rõ phê đại sửa bài giang bây sửa thân là phép sửa bài nạ miên chiêm ít hào đó chúng đấy cứ mày chưa chọn chạm tổ khăn ý pro đam mày nghe ở đại thà ta chiêm rồi đấy mùi nè hay chiêm istiha đó mùi nè pro pe khá về máu lê lâm chụp mùi khăn ý về miền pe cho ba lo bảo vệ tế istiha đó về máu chụp mùi kê pe khá về máu chọp chụp mùi kê pe khá về rụm luôn phật kê tơ anh đang về sửa lại vấn đề kia rụm nước chụp này nick cứ chọn bằng hành thà đòi xa về bảo bạn không khai nhé chương cho ba bàn rụm lực bảo dưỡng thà khăn ông bây sửa thà là phiền ní cứ mấy ai nghe việc bàn thà ta vị trí bộ phê mùi nái chỉ chiếm ít thì hào bỏ dạ sẽ làm được sạch thà nạp hiếp tì mùi sạch trái phê đại miên tùm lọt chiếm tiên tọt miên này thà còn là sạch trái mà nẹ còn miên chiếm rồi đầu tiên tọt môn phê miên chiếm ít thì hào bỏ bạn chỉ chấp bạp lực lạc được chân hết đòi xa thà sẽ trai mà nè cứ miên lẽ khả nạ mà đôi chân tề chung vinh bánh hà nì chẳng chấm nói tìm mũi cái thà phở sân bao sẽ trai khá còn miên chim ở đâu bỏ còn tiền tọt chẳng khả nông sẽ than là phim đã còn miên chim ở đâu tiền tọt hai vì miên chim ít thì hào đoàn mọi chuyện mũi chẳng cái này nôm thà sẽ trai nước trợp a tam chùm nuôn chim ở đâu đồ bỏ còn cứ quạt trở ba sầm bảy giang ba búa hơi nâng rọp thao vi chỉ chiêm rồi đầy nhé lúc về na phật tụng lọp tiếng toàn được bọc cốt cứ quạt trở mới tức sầm át hai phật bát sò lát nâng chặt tụng chiêm đại hội chỉnh mơ nút chỉ chiêm istihal vọt toàn này chấm này đi mấy nè chấm này tìm mũi miền này tha bờ sân chỉ mấy co mấy khó nó quạt tiếng toàn bọc cốt mỏng miền này tha bờ sân chỉ quạt miền thọ miền thả trâm tai phạm ngay được gặp mùi ngay rồi tham mà tết được đọc ngay thành chân cho rồi gọi tết chân đi gọi cho bác bác quạt tập bắn này tầm lọ bác quạt chẳng cả nào mà khó hòa phi tầm lọ nâng cứ chặt tục thay chỉ chiêm chung người istihal bọc chẳng quạt a xùm bà giang a bua hủ công nè đại miên chiêm rồi đấu trâm cùng rách đại quạt thọ miền cả nào phát bị nâng chặt tục chỉ chiêm istihal bọc chiêm chung người quạt trời tầm môi tức xâm át luôn
នុវត្តតាមហុគមអ្នកដែលមានឈាមអ៊ីស្តេហាឡោះសម្រាប់យ៉ាងបួសហើយគួសាររបស់គាត់គឺមិនត្រូវបានហាមទៀតទេនេះករណីដែលគាត់បែងចែកបានច្បាស់ដោយយោងទៅលើប្រសាសន៍របស់រ៉ាស៊ូលុល្លោះសល្លល្លោះអាឡៃហ្វិសាឡាំទៅកាន់អ្នកស្រីអ៊ុមមូហាប៊ីបាថាជាងវាសុទ្ធតែពាក់ព័ន្ធទៅនឹងគ្រួសាររបស់គាត់ពាក់ព័ន្ធទៅនឹងស្ត្រីភេទដែលគាត់បានជួបបញ្ហានេះអញ្ចឹងនប៊ីបាននិយាយថាអ៊ុមគូស៊ីកតរម៉ាកានតតាហ៊ីសុគីហៃដតុគីស៊ុមម៉ាតាស៊ីលីវ៉ាសលីនេះជាប្រសាសន៍របស់នប៊ីយើងមូហាម៉ាត់សឡាមនប៊ីថាចូលអ្នកផ្អាកចំនួនឈាមរដូវរបស់អ្នកដែលបានរារាំងអ្នកបន្តមកចូលអ្នកមុជទឹកជម្រះសម្អាតហើយប្រតិបត្តិសឡាតជាងមានន័យថាហូគមឈាមរដូវនេះត្រឹមតែកម្រិតដែលយើងឃើញថាមានតែប៉ុណ្្នឹងទេផុតពីនឹងចាត់ទុកជាឈាមជំងឺគឺឈាមអ៊ីស្តេហាឡោះដែលត្រូវមុជទឹកសម្អាតខ្លួនដែលត្រូវសម្បះយ៉ាងដែលត្រូវប្រតិបត្តិអ្វីផ្សេងផ្សេងដូចលើកឡើងខាងដើមអានេះគឺស្ថានភាពទី1ដែលសមាសភាពនេះគាត់អាចបែងចែកបានណាមានន័យគាត់កំណត់ពេលវេលាច្បាស់ទៀងទាត់មកគាត់បានស្ថានភាពទី2ស្ត្រីភេទដែលមានទម្លាប់ឈាមមិនទៀងទាត់មានឈាមរដូវតែឈាមរបស់នាងគឺអាចបែងចែកបានពោលគឺលក្ខណៈរបស់វាជាឈាមរដូវដូចជាថាពណ៌ខ្មៅឬខាប់ឬមានក្លិនហើយលក្ខណៈខ្លះទៀតវាជាឈាមអ៊ីស្តេហាឡោះដូចជាថាឈាមនោះពណ៌ក្រហមតែអត់មានក្លិនទេចឹងសមាសភាពទី2នេះគាត់បែងចែកបានតាមរយៈសម្គាល់ទៅលើលក្ខណៈរបស់ឈាមចឹងនៅក្នុងករណីនេះត្រូវធ្វើម៉េចចឹងករណីនេះគឺស្ត្រីត្រូវងាកទៅរកវិធីបែងចែកមានន័យថាតើបែងចែកអាណាឈាមរដូវគឺហូគមឈាមរដូវហូគមវាជប់សម្បេះយ៉ាងជប់បួសជប់អីទាំងអស់បើសិននៅក្នុងករណីដែលយើងនៅបួសអានេះហូគមយកការបែងចែកតែប្រសិនបើផុតយើងបែងចែកមួយទៀតថាឥឡូវផុតអាឈាមដែលយើងចំណាំថាជាឈាមរដូវចឹងងាកមកឈាមអ៊ីស្តេហាឡោះហូគមវាឈាមអ៊ីស្តេហាឡោះមួយទឹកសម្អាតខ្លួនហើយបួសហើយសម្បេះយ៉ាងធម្មតាឡើងវិញទៅអានេះក្នុងករណីដែលយើងអាចបែងចែកករណីហ្នឹងដើម្បីណាព្រោះអានឹងមិនដឹងទេមានតែសមាជិករៀងខ្លួនហើយមិនដូចគ្នាទេស្ត្រីមិនដូចគ្នាទេហុគមគឺចាត់មិនដូចគ្នាទេអញ្ចឹងដល់យើងទៅលើប្រសាសន៍របស់នប៊ីយើងមូហាម៉ាត់សឡាមដែលនប៊ីបាននិយាយទៅកាន់អ្នកស្រីហ្វាទីម៉ាថាអ៊ីដាកានដមុលហៃដហ្វអិនណហូដមអស្វាឌូយូអរ៉ហ្វហ្វអំស៊ីគីអានីសឡាفإذا كان الآخر فتوضئي وصلي فإنما هو عرق មានន័យថាបើវាជាឈាមរដូវគឺវាមានពណ៌ខ្មៅដែលគេអាចស្គាល់វាបានដូចនេះចូលអ្នកបាក់សាឡាតតែបើវាផ្សេងពីនេះចូលអ្នកយូវូដូហើយប្រតិបត្តិសាឡាតព្រោះវាជាញើសទេមានន័យថាជាឈាមអ៊ីស្តេហាដោះជាញើសទេចឹងកន្លែងនេះនប៊ីបញ្ជាក់ប្រាប់ថាបើជាឈាមរដូវអាចថាពណ៌វាខ្មៅខុសពីផ្សេងចឹងមកក្នុងករណីដែលមិនថាអត់ទេឈាមរដូវបកុលកនេះជួនកាលពណ៌របស់គាត់មិនខ្មៅពេកទេអានឹងចំណាំខ្លួនឯងចុះចំណាំខ្លួនឯងចុះហើយបើសិនជាចេញមកផ្សេងពីនឹងខុសពីពណ៌ហ្នឹងអាចជាឈាមជំងឺអានេះជាចំណាំខ្លួនឯងព្រោះដូចនិយាយខាងដើមនេះมันអាចកំណត់ 100% ដូចគ្នាបានទេព្រោះស្ត្រីម្នាក់គឺខុសគ្នាទាំងអស់យ៉ាកម្រនឹងដូចគ្នាណាស់បញ្ហានេះយ៉ាងអានេះបើសិនជាករណីទី2យើងអាចបែងចែកបានតោះនេះមិនណាមើលបែងចែកបានយើងបែងចែកតាមពណ៌តាមសម្បុរតាមក្លិនវាយ៉ាងទៅស្ថានភាពទី3ភាពខុសគ្នាទី3ស្ត្រីភេទដែលមានទម្លាប់ឈាមមិនទៀងទាត់និងមិនអាចបែងចែករវាងឈាមរដូវនិងឈាមផ្សេងបានអានេះខុសខាងមុនអានេះបែងចែកក៏មិនបានមិនទៀងទាត់ក៏មិនទៀងទាត់ហើយបែងចែកអត់បានទៀតទៅធ្វើម៉េចមកករណីចេះករណីនេះស្ត្រីភេទត្រូវផ្អាករយៈពេលភាគច្រើននៃការមានឈាមរដូវ6ឬ7ថ្ងៃពីព្រោះថាវាជារយៈពេលទម្លាប់ភាគច្រើនរបស់ស្ត្រីតើនេះមិនកន្លែងនេះណាក្នុងករណីដែលអត់ទៀងទាត់ទី2ក្នុងករណីដែលបែងចែកមិនបានអញ្ចឹងយើងយកភាគច្រើននៃភាគច្រើនរបស់ស្ត្រីដែលមានឈាមរដូវគឺ6ថ្ងៃឬក៏7ថ្ងៃជាទម្លាប់របស់ស្ត្រីក្រៅពីនេះគឺកាត់ចែង6 7ថ្ងៃហើយក្រៅពីនេះគឺចាត់ទុកជាឈាមអ៊ីស្តេហាដោះទាំងអស់ឈាមជំងឺទាំងអស់ហើយបើឈាមនៅមានបន្តពីថ្ងៃទាំងនេះគឺចាត់ទុកជាឈាមអ៊ីស្តេហាដោះគឺស្ត្រីនោះត្រូវមុជទឹកសម្អាតរួចសាឡាតបួសដោយយោងទៅលើប្រសាសន៍របស់នប៊ីសុសឡាមដែលនប៊ីបាននិយាយទៅកាន់អ្នកស្រី
អាមណាស់ប៊ីនទីយ៉េសិនថាអញ្ចឹងស្ត្រីនេះក៏គាត់មកសួរនប៊ីទាំងអស់ចឹងនប៊ីក៏បានឆ្លើយថាអ៊ីនណាម៉ាហ៊ីរ៉កបតុនមីនស្សៃតានហ្វតហៃយ៉ឌីសិតតអាយ៉ាមអូសបអតអាយ៉ាមធុំមាតាស៊ីលីฟาอิซัสตันกอติฟาซัลลีวะซูมีฟาอินนะซาลิกะยัจซูกะមានន័យថាពិតណាស់វាជាការធាក់របស់សៃតានអីហ៎នប៊ីថាឈាមដែលអ៊ីស្ទីហាដោះហ្នឹងគឺសៃតានវាធាក់ស្បូនរបស់ស្ត្រីមានកកោណាអញ្ចឹងគឺអ្នកមានឈាមរដូវតែ6ថ្ងៃឬក៏7ថ្ងៃទេបន្ទាប់មកចូលអ្នកមុជទឹកជំរះសម្អាតដូច្នេះពេលណាអ្នកបានជះស្អាតរួចចូលអ្នកប្រតិបត្តិសាឡាបួសហើយនៅអ្នកធ្វើដូចនេះគឺវាផ្ដល់កុសលដល់អ្នកហើយអញ្ចឹងអានេះគឺភាកច្រើនរបស់ស្ត្រីគឺមាន7ថ្ងៃឬក៏6ថ្ងៃឬ7ថ្ងៃប៉ុន្តែដោយដើម្បីបានសិក្សាជាមួយគ្នាមកហើយថាឈាមរដូវដែលគេចាត់ទុកថាច្រើនបំផុតរបស់ស្ត្រីប្រហែលថ្ងៃមិនចាំទេគឺ15ថ្ងៃ15យប់អស់ច្រើនណាស់15ថ្ងៃ15យប់គឺច្រើនបំផុតអញ្ចឹងបើក្នុងទម្លាប់របស់អ្នកខ្លះគាត់ថាអត់ទេពេលខ្លះគាត់ឈាមរដូវគាត់មិនមែន6 7ថ្ងៃទេវាអាចដល់5 10ថ្ងៃក៏មានដែរអញ្ចឹងត្រូវចាត់ទុកអាច្រើនជាងគេគឺ15ថ្ងៃ15យប់កាត់ពីនឹងទៅបើបែងចែកមកនេះចាំចាត់ទុកទៅជាឈាមអ៊ីស្ទីហាវ៉ាអានេះមែន3ចំណុចនេះណាចាចំណុចចុងក្រោយនេះគឺវាពាក់ព័ន្ធនេះបន្តិចទី1ប្រសិនបើទៀងទាត់អត់អីទេផុតពីអាទៀងទាត់ហ្នឹងអានឹងឈាមអ៊ីស្ទីហាវ៉ាទី2បើអាទៀងទាត់អាទៀងទាត់នេះប៉ុន្តែយើងអាចបែងចែកប្រភេទវាបានតាមរយៈពណ៌តាមរយៈក្លិនអាយើងបែងចែកចុះតែបើបែងចែកក៏អត់បានអាទៀងទាត់ក៏អាទៀងទាត់ត្រូវយកភាកច្រើនបំផុតនៃការមានឈាមរដូវចំនួនថ្ងៃណាកាត់អានឹងចេញសល់ប្រហែលជាឈាមអ៊ីស្ទីហាដល់ទាំងអស់អញ្ចឹងអ៊ុលម៉ាខ្លះក៏លើកឡើងថាភាកច្រើន6 7ថ្ងៃទេប៉ុន្តែបើសិនជាអ្នកខ្លះមានរហូតដល់15ថ្ងៃយើងកាត់15ថ្ងៃចេញសល់ប្រហែលគឺឈាមអ៊ីស្ទីហាដល់ទាំងអស់ចឹងនេះគឺពាក់ព័ន្ធទាំងបញ្ហាស្ត្រីភេទគឺមានរូបភាពដូចនេះឯងហើយដោយលើកឡើងខាងដើមមានថាច្បាប់បានបែងចែកលម្អិតប៉ុណ្ណឹងហើយក៏នៅមានអ្នកខ្លះចេញផុតពីអាលម្អិតនឹងទៀតដោយសារស្ថានភាពក៏គ្នាចឹងវាតល់តែមិនខ្លួនឯងជាក់ស្ដែងថាតើឃើញយ៉ាងម៉េចបើថារੋមិនឃើញច្បាប់ទេប្រឹក្សាជាមួយអ្នកចេះដឹងទៅដើម្បីរកច្រកឲ្យឃើញថាតើវាចូលប្រភេទណាហូបកុំមកវាណាម៉េចมันអាចនៅស្ងៀមបានទេហូបកុំមានពពែពន់ទៅនឹងសិទ្ធិរបស់ការរស់នៅរបស់គ្រួសារផងសិទ្ធិក្នុងការធ្វើប្រតិបត្តិសម្បេះយ៉ាងប្រតិបត្តិបួផងយើងមិនអាចនៅស្ងៀមបានទេតែទៅហូបកុំហើយយើងទម្លាក់នៅការខ្មាស់អៀនមួយចេញដើម្បីយើងសួរអំពីច្បាប់បើមិនដូច្នោះទេវាទៅជាការសិក្សាអំពីច្បាប់មួយនៅបង្កប់នៅការសង្ស័យនៅការមិនច្បាស់នៅឡើយនៅតែសង្ស័យហើយសង្ស័យទៀតនៅតែមិនប្រកាសហើយមិនប្រកាសទៀតដល់អញ្ចឹងទៅវាទៅជាប៉ះពាល់ទៅនឹងរឿងសម្បះយ៉ាងរឿងសម្បះយ៉ាងរឿងបួសរឿងធ្វើអ៊ីបាដហើយនឹងហៈរបស់ណែរបស់គ្រួសាររបស់យើងអញ្ចឹងយើងឃើញថាអ្វីដែលនប៊ីបានបកស្រាយហើយយើងមើលទៅលើគ្រួសាររបស់គាត់ឬក៏ស្ត្រីផ្សេងផ្សេងដែលនៅសម័យនប៊ីយើងគឺគាត់ឆ្ងល់កន្លែងណាគាត់សួរណាហើយគាត់សួរទាំងអស់ហុកគុំនឹងកន្លែងទាំងអស់នេះមានន័យថាបើយើងគិតវិញថាជាកន្លែងមួយដែលមិនកប់បីនិយាយទេជាមួយមុខមនុស្សប្រុសក៏ប៉ុន្តែសម្រាប់នប៊ីជាច្បាប់ជាអ្នកដែលច្បាប់គឺស្ត្រីក៏លើកឡើងមកនិយាយប្រាប់ទាំងអស់ឲ្យសាឃើញចេះឃើញចេះថាធ្វើយ៉ាងម៉េចអញ្ចឹងកន្លែងនេះមានន័យថាយើងអត់លើកឡើងអំពីគេថាកន្លែងខ្មាស់អៀននេះទេក៏ប៉ុន្តែនិយាយពីច្បាប់ដល់និយាយពីច្បាប់បើសិនតែយើងមិនលើកមកនិយាយទេមានន័យថាយើងអត់អាចដឹងអំពីច្បាប់នឹងបានទេតែយើងឃើញជាក់ស្ដែងពាក់ព័ន្ធទាំងអស់នេះគឺពាក់ព័ន្ធទៅគ្រួសាររបស់គាត់ដែលជាអ្នកដែលបកស្រាយច្រើនជុំវិញបញ្ហាទាំងអស់នេះចឹងនេះគឺជាអ្វីដែលលិនសូមរំលឹកហើយរំលឹកទៀតថាពាក់ព័ន្ធនឹងការជំរះសម្អាតចឹងអ៊ុលម៉ាគាត់លើកឡើងនៅក្នុងឯកសារនេះគឺចង់បង្ហាញថាត្រឹមប៉ុណ្ណេះបន្ទាប់មកគាត់ចាប់ផ្ដើមចូលអំពីរឿងសម្បះយ៉ាងណាចាប់ផ្ដើមរបៀបរបបនៃការសម្បះយ៉ាងយ៉ាងម៉េចទៅធ្វើអីយ៉ាងម៉េចរឿងសម្បះយ៉ាងពួកយើងឃើញថាលក្ខណៈនៃការជំរះសម្អាតមុននឹងជាចូលសម្ភារយ៉ាងនេះគឺច្រើនចំណុចណាស់ដែលមិនបានសិក្សាមកហើយយើងគិតមើលចិត្តមួយឆ្នាំទៅហើយតម្រុំដល់ថ្ងៃនេះបានយើងចប់ចម្ពោះនេះហើយបន្តមកចាំយើងនិយាយអំពីរឿងសម្ភារយ៉ាង